បងប្អូនដែលស្រឡាញ់វិស័យចិញ្ចឹមគោតើនៅចាំលោកតាម្នាក់នេះបានទេនេះឥឡូវនេះគាត់ក្លាយជាលោកតាបាត់ទៅហើយបាទនេះគឺជាគោបាដែលមានឈ្មោះល្បីបំផុតនៅក្នុងប្រទេសថៃណាបងប្អូនអរគ្នាចាំបានទេគឺ CY096 បើថាពងវិញគឺធ្លាក់ដល់ដីតែម្ដងបងប្អូនហើយបាទហើយ CY096 គឺនៅរស់នៅឡើយទេបងប្អូនអរគ្នានិយាយពីកូនវិញគឺកូនពេញប្រទេសតែម្ដងឆ្លងមកដល់ខ្មែរទៀតគឺកូនរាប់លានក្បាលទៅហើយធ្វើជាប្រុសស្អាតប្រចាំប្រទេសគឺមិនងាយស្រួលទេបងប្អូនអរគ្នាហើយបាទមិនងាយទេ គឺមិនដែលស្គាល់ជាតិស្រីនោះទេបងប្អូនដោយសារតែការគេធ្វើឲ្យវាហ្នឹងឡើងពាក់ឈ្មោះឈ្មោះគ្នាឯងទេគឺគេត្រង់យកទឹកកាមរបស់វាអញ្ចឹងណាដើម្បីយកមកលក់គឺថ្លៃមែនទែនហើយអាប៉ែមួយហ្នឹងគឺមិនដែលបានប៉ះស្រីពិតនោះទេបងប្អូនអរគ្នាគឺដាក់របស់សបាត់និមិត្តឲ្យគេរហូតបាទអាណិតណាស់ដែរហ្នឹងណាកើតមកដើម្បីលក់ខ្លួនតែម្ដងបាទគឺលក់ទឹកកាមបាទគឺម្ចាស់វារលុយពីវាបានច្រើនខ្លាំងមែនទែនបងប្អូនអរគ្នាបាទនេះ CY096។